សេនដែលបងធ្លាប់បានបងបងអស់ហើយនៅថ្នាក់ក្រុមពេលដែលកើតមកឥឡូវកូនប្រុសម្នាក់ទៀតកើតមកបងក៏សូមដាក់ឈ្មោះនៅថ្ងៃនេះតែម្ដងណាអូនណានេះសវណ្ណថាអូនអូនជាស្នងឯករបស់បងមកហើយហើយអូនក៏ឃើញដែរថាគឺស្នេហ៍គេបានប្រងពុត្រាទាំងពីរមកឲ្យបងនេះបងចង់ដាក់ឈ្មោះឲ្យកូនរបស់បងនៅថ្ងៃនេះហើយអូនណាអាចជួយឆ្លាញ់ទេអូនេះបងមិនឃើញឈ្មោះយូរមកហើយអូនចេញផ្សេងកុមារគេបានធំទៅហើយហើយកូនម្នាក់ទៀតដែលទៅតែកើតបានពីសប្តាហ៍ប៉ុណ្ណោះបងនឹងដាក់ពនាមថាជ័យសតកុមារណាអូនណាអឺមិនកូនឡំនេះអូនជ័យសតនេះធំឡើងប្រកបដោយអ្នកណាគឺនឹងធំឡើងដែលជាទំពាំងក្នុងវិស័យគឺនឹងធំឡើងដែលជាអ្នករក្សានគរចំបាក់បរិយបន្តពីបងផងដែរ